បាទថ្ងៃនេះដែរខ្ញុំចង់ណែនាំវីដេអូស្ដីអំពីការប្រើប្រាស់កម្មវិធី Ocam ដែលជាកម្មវិធីថត screen computer អញ្ចឹងខ្ញុំចូលបើកកម្មវិធី Ocam នេះជាកម្មវិធី Ocam ហើយខ្ញុំស្ទើរខ្ញុំដើរយឺតបន្តិចអញ្ចឹងនៅក្នុងកម្មវិធី Ocamសំខាន់គឺយើងត្រូវនេះមើលឡើង menu ហើយ option សំខាន់គឺ record នេះ record song sound នេះសំឡេងយើងចង់បានវាជាអី stereo នេះកម្រិតសំឡេងហើយនេះសំខាន់មួយទៀតគឺកន្លែង save កន្លែង save អញ្ចឹងយើងជ្រើសរើសនេះ output path pathជាងគឺយើងដាក់នៅមានន័យថាយើងជ្រើសរើសយកកន្លែងផ្ទុកវីដេអូពេលកំពុងថតយើងផ្ទុកវីដេអូនៅទីតាំងណាណាហើយមួយទៀតគឺ webcam គឺកាមេរ៉ានេះគឺណាយើងคลิกកាមេរ៉ាคลิกឡើង add webcam overlay to video មានន័យថាយើងថត screen បើយើងបើកកាមេរ៉ា computer ដែរថតឃើញអ្នកនិយាយអញ្ចឹងណាហ្នឹងហើយយើងថិចចឹងមកឲ្យអូខេមកតែតែមួយទៀតនេះហើយនេះគឺកន្លែង record កន្លែង record នេះគឺថត capture ជា screen របស់ computer នេះគឺជាទំហំដែលយើងថតទំហំ video មានទំហំ640x360មានទំហំជា YouTube ពួកមាន 128x720 HD មានបើយើងថត screen កុំព្យូទ័រយើងយក full screen យក full screen ហើយ layout open នេះ layout open នេះគឺពេលដែលយើងថតហើយយើង save ទៅគឺដល់វាចូលកន្លែងហ្នឹងចូលកន្លែងហ្នឹងហើយកម្លាំងនេះគឺកម្លាំងប្រភេទជា file video អញ្ចឹងក្នុងការថត screen នេះយើងត្រូវយក file WMV ជា window media video ហ្នឹងថាអានឹង support គ្រប់player ណាក៏ support ប្រើវាបានដែរអញ្ចឹងហើយឡើយ sound នេះគឺសំឡេងនេះសំឡេងថតចង់ឲ្យឮសំឡេងចង់ឲ្យឮសំឡេងគឺយើងមកដកកន្លែងហ្នឹងហើយសំខាន់ពេលថតគឺយើងដើម្បីកុំឲ្យឃើញនេះផ្ទៃនេះយើងថតអត់ចង់ឲ្យឃើញកម្មវិធីថតគឺយើងតម្លាក់វាមកហើយពេលយើងថត screen យើងទៅ app ដល់ពេលយើងចង់ផុសលែងចង់ថតគឺយើងចុច shift add app ណានឹងគឺជា shortcut ប៉ុន្តែបើយើងទុកផ្ទាំងនេះនៅលើនឹងឬហើយយើងចុចនេះអានេះចុចលើអាពាក្យថា record នេះក៏បានដែរចុច record អញ្ចឹងក៏បានដែរហើយក៏ប៉ុន្តែពេលនេះវាជាប់នេះជាប់អាហ្នឹងជាប់ផ្ទៃហ្នឹងនៅក្នុងវីដេអូ screen ហ្នឹងដែរអញ្ចឹងបើយើងចុច shortcut ទៅឥឡូវសាច់ខ្ញុំចុច shortcut app
SIP IP SIP IP គឺវា stop វា resume វា stop តែដល់ពេលយើងចុច IP វិញចាប់ដើមថតជាបន្តទៀតណាអរនឹងចុច SIP IP SIP stop សន្តោះ SIP IPIP ថតណា SIP IP stop អញ្ចឹងមានតែប៉ុណ្្នឹងទេវីដេអូហ្នឹងអរគុណច្រើនជម្រាបលា